khăn, phầy, cá tục, sắp bái chi ả rộng thoa mà chiếc mũi rồi bỏ mình nụ. Có bản tái nơi khăn nông sẵn cùng, nâng khăn nông sẵn thà nạp hiệp chạy sẵn này nè cá rù nơi bà chạm thằng ấy. Cá khăn tự bàn kê chạy tục tha mình lọ tì. Ta cá khăn bất chí mình lọ mèn rư coi dạng ná. Dương chúc chú mùi nâng luộc vị chạm đất Adrien Chabot, à đất bà thiên klinik sạc khó vì xìa lại ai kịch tế chất tà xa nơi mẹ chạm mình luộc chia bà cá chư chọc chạp ông bò áo giữa bà rế. Chúm rếp xuống luộc vị chạm mình đất. ហឹងជាអ្វីផ្ទុយពីការគិតក្នុងនាមលោកជាគ្រូពេទ្យចិត្តសាស្ត្រការបញ្ចេញកំហឹងមិនមែនជាអ្វីដែលអាក្រក់ដែលអវិជ្ជមានឡើយក៏ប៉ុន្តែវាគឺជាអាក្រៈធម្មតារបស់មនុស្សលោកទេ C'est même sain et indispensable à notre bonne santé. Il faut bien se rappeler que la colère fait partie de nos émotions, parmi les plus primaires, primitives, mais normales. ដូច្នេះការខឹងមិនមែនសុទ្ធតែជាអវិជ្ជមាននោះទេតែមានរឿងអ្វីកើតឡើងនៅពេលយើងខឹងខឹងមានច្រើនដំណាក់និងខុសៗគ្នាខឹងជាប្រតិកម្មធម្មតានិងត្រឹមត្រូវរបស់ទារកនិងក្មេងតូចព្រោះជាវិធីតាក់ទងតែមួយគត់របស់ពួកគេដែលមានការអប់រំនិងដំណើររំរងរបស់ឪពុកម្ដាយទើបក្មេងចាប់ពីអាយុ4ឆ្នាំឡើងទៅចាប់ផ្ដើមដឹងនិងចេះគ្រប់គ្រងកំហឹងរបស់ខ្លួនខឹងមានតួនាទីនិងមានអត្ថប្រយោជន៍ដ៏ចាំបាច់សម្រាប់ជីវិតរស់នៅប្
Mais oui, ça peut être source de souffrance si on est en conflit déjà avec soi-même. មានហើយការខឹងអាចជាប្រភពនៃទុក្ខកង្វល់ព្រោះយើងមានចំនួននិងគំនិតរបស់ខ្លួនឯងដូចខ្ញុំបានលើកឡើងពីខាងដើមតើតែមានហេតុបានកើតជាការខឹងខឹងមានប្រភពជានិច្ចលើកលែងតែករណីខឹងជាជំងឺមានមូលហេតុទើបចេញជាខឹងបានគ្រាន់តែពេលខ្លះយើងមិនដឹងឬក៏រកមិនឃើញព្រោះថាវាមានកប់ជ្រៅនៅក្នុងខ្លួនប្រាណយើងសាកល្បងនិយាយទៅកាន់កូនពេលខឹងថា ប៉ាម៉ាក់ខឹងនឹងកូនដែលនិយាយដល់ត្រឹមនេះយើងរកមូលហេតុនៃការខឹងឃើញហើយសូមកុំសង្កត់ចិត្តអត់ធ្មត់បង្កប់ខ្លួនឯងថាមិនត្រូវខឹងឲ្យសោះវាមិនបានការទេព្រោះវានឹងធ្វើឲ្យយើងកាន់តែមានចំនួននិងអារម្មណ៍ខ្លួនឯងដូចគ្នានេះដែរការដើរការរត់ការធ្វើចលនាការផ្ដាច់ខ្លួនឲ្យនៅម្នាក់ឯងដើម្បីសម្រួលអារម្មណ៍បញ្ចេញថាមពលរំសាយកំហឹងនិងដើម្បីគ្រប់គ្រងកំហឹងរបស់ខ្លួនមិនគ្រប់គ្រាន់សម្រាប់បំបត្តិ